Cực sơ văn nha, chuột mùi chương, các bạn đi, ớt đâu là mình bị cực sơ văn nha. កីឡាករទាំងពីរសម្រាប់បទជនិកាប្រគល់ប្រដាល់មិនបាច់ពីលោកកញ្ញាកដាលសុំជៀន តាក់ទី 1 មាលីសរ៉ាបង្គុលក្រហមលោកសវណ្ណាបង្គុលគៀវបាទរកដូចគ្នាសម្រាប់តាក់ទី 2តតមួយជើងបាទពីមាលីសរ៉ាតបបីបាក់គីរុបសវណ្ណាអាលូពុយ ស្វាន់ហៅលោកពុកប្រចាំកន្លែងនេះបាទលោកតាមទាស់ស្ដាប់មួយទៀតបាទពីបាទមាលីសរ៉ាសរ៉ានលោកស្ដាប់បាទចូលទៅតាមដល់ទាត់បាទមួយវាយទាត់ទៅមកម្នាក់ជើងលោកស្ដាប់បាទពីគឺស្វាន់ណាស្វាន់ហៅលោកឆេងទាត់ឆ្វេងបាទតាមចូលកន្លែងនេះចាក់ជើងជាប់លោកបាទស្ដាប់ក្តីឆ្វេងមួយទៀតលោកទៅមកម្នាក់ក្តីលោកពុកប្រចាំទាត់ដល់គូដៅខ្វែងចូលទៅបាទពីមាលីសរ៉ា ສະຫຼັງໂຈມັນໄດ້ປິດປອດກາບາພີກືບສະບັນນາສະຫຼັງໂຈມັນໄດ້ປິດປອດກາບາພີກືບສະບັນນາສະຫຼັງໂຈມັນໄດ້ປິດປອດກາບາສະຫຼັງໂຈມັນໄດ້ປິດປອດກາບາບາພີກືບສະບັນນາສະຫຼັງໂຈມັນໄດ້ປິດປອດກາບາ ជុំគុំរបស់បាទមាលីសរ៉ាតតាមស្ដាប់កញ្ជើទៀតបោះជុំចូលរៀបរបស់បាទតតមកកែកែមួយទៀតបាទពីគឹមសវណ្ណាលោកជួយទួតក្រោមទួតក្រោមវិញបាទស្ដាប់របស់គឹមសវណ្ណាសវណ្ណាអាមេចេញផុតអត់ទួតក្រោមបាទពីមាលីសរ៉ាតតកែស្ដាប់របស់គឹមសវណ្ណា ស្វាន់ណាលូឆ្វេងសងវិញពីមាលីសរ៉ាសរ៉ាតតមួយជើងបាទតាមជុលមកចូលស្ដាប់មួយបាទឆ្វេងមកដាក់ឆាបបាទបាញ់របស់សរ៉ាដល់កូនដៅតតគាត់មកជើងរបស់សរ៉ាបាទស្ដាប់មួយរបស់ស្វាន់ណាស្វាន់ណាចាក់ច្រកជុំទៅពីមួយទៀតលោកចាំមកម្នាក់ម្ដងបាទស្ដាប់ប្រុងហូបប្រចាំតតក្រោមបាទអាយ៉ាណា តតក្រោមបាទវិសរ៉ាវាយខាងលើបាទវិគឹមសវណ្ណាស្ដាប់ត្រង់ស្ដាប់កញ្ជើទៀតតតក្រោមបាទមាលីសរ៉ាបនកែទៅមកទៀតខ្លួនចាក់ចុះចំនួនមួយទៀតចុះទុំមួយជើងទៀតបាទវិគឹមសវណ្ណាស្វាន់ណាស្ដាប់ឆាប់មកដល់គូដាក់តតបាទមកទីកន្លែងមកបាទមាលីសរ៉ាពីទីកន្លែងនេះលូបាទសរ៉ាបានហើយទៅមកមាលីសរ៉ាបាទរមូរប្រចាំមួយ បាទជាច្រើនមួយពីរបីជើងបាទចូលដែររបស់គឹមសវណ្ណាជុំគុំរបស់មាលីសរ៉ាកាច់ដួលទៅហើយយកទឹកទី1ទឹកទី2មកគុលរបស់មាលីសរ៉ាមកគុលគៀវបាទគឹមសវណ្ណា បាទបោះមេមួយឲ្យបានមាលីសរ៉ាវាយចូលទៅទឹកបាទទួតមួយជើងអត់បានបុនមកសងវិញបាទម្នាក់មកជើងទៅមកជើងទៀតរបស់បាទគឹមសវណ្ណាអាយ៉ាតោះស្ដាប់មកជើងលោកពីរជើងបាទអាយយបាទជួនគ្នាឡងបណ្ដាលបណ្ដាលគូដៅលូស្ដាប់ ត្រង់សមវិញពីគឹមសវណ្ណាស្វាងាវាយរង្វង់ប្រជាមួយវាយចូលទុំទឹករបស់បាទមាលីសរ៉ាស្រាំងចូលស្ដាប់មកដៃអាយ៉ាតោះស្ដាប់របស់បាទស្រាំងបាទជុំគុំបាទជុំគុំរបស់សវណ្ណាជុំគុំរបស់ស្រាំងចាក់ជុំគុំទៅមកនេះខ្លួនបាទលោកកញ្ញាក្រាលខំសុជាតិចាំមកបាទបាទគុំបន្តទៀតបីទឹកតែប្រុសសម្រាប់អ្នកទាំងពីរតោះស្ដាប់មកជឿរបស់សវណ្ណាលូបបានស្ដាប់មកជឿ បាទសាមរៈមួយបងប្អូនណែជួចចំណោយលោកឆ្វេងស្ដាប់តតក្រោមចាក់ច្រត់មកទៀតរបស់មាលីសរ៉ាមាលីសរ៉ាគៀងបោះជន្ទូរីមានទាត់មួយជើងទៅមកម្នាក់មួយជើងលោកឆ្វេងស្ដាប់របស់បាត់មកកែទៀតរបស់គឹមសវណ្ណាតាមចូលរបស់មាលីសរ៉ាស្ដាប់តតក្រោមចាក់ច្រត់ទាត់សងវិញគឹមសវណ្ណាស្វាងាថយបន្តិច
ប្រហែលគ្នាប្រមាណទេសម្រាប់នៅទាំងពីរបាទអញ្ចឹងខ្ញុំថាលទ្ធផលយ៉ាងណាយ៉ាងណីបាទរងចាំបាទអ៊ុតមើលលទ្ធផលទាំងអស់គ្នាបងប្អូនបាទឥឡូវនេះ
សូមផ្ដល់ជំនឿជូនទៅដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការបាទសូមអរគុណគូនេះស្មើគ្នា